Hello សួស្តីអ្នកទាំងអស់គ្នាបាទយើងត្រឡប់ជួបគ្នានៅទៅជាមួយនឹងរឿងទឹកដីជាមួយពលវិញ្ញាណវគ្គ2នៅក្នុងភាគទី145បន្តទៀតភាគនេះដែរគឺកាន់តែល្អមើលទៀតដែរកុំឲ្យកាហ្វេយូរជាងជុំមកកាន់សាច់រឿងរបស់យើងតែម្ដងទៅខណៈពេលដែលហួយហាកំពុងតែធ្វើការហ្វឹកហាត់ជាមួយនឹងທາງឧត្តមរបស់ខ្លួនព្រលឹងក៏បានចាក់ចេញពីរាងកាយស្របពេលមានធម្មពលពណ៌មាសបាញ់ទៅលើអាកាសផងដែរធ្វើឲ្យមានជួយពេញផ្ទៃទឹកហួយហាក៏បានមកដល់កន្លែងមួយនៅលើស្ពាននោះពោពេញទៅដោយអាបជាច្រើនមើលទៅដូចជាឋានលើអញ្ចឹងដែរហួយហាគិតថាកន្លែងនេះគឺជាកន្លែងដែលសម្លេងនោះបានហៅគាត់ពីលើកមុននៅទីនេះក៏មានសំណាក់ដ៏ស្រស់ស្អាតជាច្រើនហួយហាចងចាំថាពេលចុងក្រោយរបស់ត្រូវបានរៀបរៀងដោយសកម្មបញ្ច្រាស់របស់ទីធានពេលនោះធម្មពលនៃសកម្មបញ្ច្រាស់របស់គាត់កំពុងតែប្រឈមមុខគ្នាជាមួយនឹងបាត់ដៃយ៉ាងធំធ្លាក់ទៅលើមេឃតែកម្លាំងនោះគ្មានអ្វីអស្ចារ្យនោះទេត្រូវបានកម្ចាត់ចោលដោយបាត់ដៃយ៉ាងធំហួយហានៅតែមិនទាន់ដឹងថានេះគឺជាកន្លែងអ្វីពិតប្រាកដនោះទេហួយហាភ្លេចឲ្យឈឹងថាគាត់មកដល់ទីនេះដោយរបៀបណាសូម្បីតែត្រីក៏អាចហែលនៅលើអាកាសបានដែរវាក៏បាននាំផ្លូវគាត់ហួយហានៅតែមានការសង្ស័យកន្លែងនេះដូចជាឋានសួគ៌ដែលអត់កំបាំងមួយអញ្ចឹងផ្នែកម្ខាងទៀតបរិមម្នាក់កំពុងតែលេងអងជាមួយនឹងប្រតិចាចំណាម្នាក់នេះហើយគឺជាទីទេពរងនៀនប៊ីងហួយហាក៏បានឃើញអ្នកទាំងពីរផងដែរគាត់មានការសង្ស័យមើលទៅអ្នកទាំងពីរដូចជាមិនធម្មតានោះទេក៏ប៉ុន្តែគាត់មិនដឹងថាម្នាក់ណាគឺជាគ្រូឲ្យពិតប្រាកដរងនៀនប៊ីងក៏បានលើកនៅតែរបស់ខ្លួនក៏និយាយទៀតថាលោកគ្រូថ្ងៃនេះលេងមិនសូវជាល្អទៅទេសោះលោកគ្រូចាញ់ខ្ញុំទៀតហើយហួយហាភាពអើជាខ្លាំងហួយហាក៏បានចងចាំនៅសម្លេងបារម្ភម្នាក់នេះផងដែរដែលធ្លាប់ហៅគាត់ពីលើកមុនប្រចាំអ្នកនោះខឹងនឹងកូនសិស្សរបស់គាត់ខ្លាំងមែនទែនតែតាមពិតទៅគាត់ជាអ្នកបង្រៀនរងនៀនប៊ីងតែគាត់តែងតែចាញ់វារហូតតែម្ដងអញ្ចឹងទៅក៏រងនៀនប៊ីងចង់លួងចិត្តគ្រូរបស់ខ្លួនគាត់នឹងចំអិនអាហារពេលថ្ងៃត្រង់មួយពេលគាត់ទៅចោះគាត់សប្បាយចិត្តជាខ្លាំងហើយក៏បានអញ្ជើញហួយហាមកចូលរួមជាមួយនឹងពួកគេផងដែរនៅលើតុគឺមាននៅផ្លែទឹកសក់ហើយនឹងក៏បិទជាច្រើនហួយហាគិតថាតើគាត់នឹងចំអិនម្ហូបមែនទេតែក៏បិទនេះគឺតូចខ្លាំងណាស់ហើយគ្រឿងក្រៅក៏មើលទៅសាមញ្ញថែមទៀតគាត់ក៏បានបញ្ជាក់ប្រាប់ទៅកាន់ហួយហាទៀតថាគាត់បង្ហាញតែមួយដងតែប៉ុណ្ណោះបើសិនជាចាប់បានមិនអីនោះទេបើចាប់មិនបានក៏អាស្រ័យទៅលើសមត្ថភាពរបស់គាត់ចាប់លើកនឹងកំបិតទះតុកមួយផាំងទៅសអណ្ដែតឡើងសញ្ញានៃក្បាលខ្មៅយ៉ាងធំក៏បានផុសចេញមកក៏ចាប់ផ្ដើមគ្រវីនៅកំបិតក្នុងចរណាយ៉ាងលឿនមិនដឹងថាប្រមាណស្នៀតនោះទេតែការជ្រាបរបស់គាត់ពិតជាលឿននៅធ្វើហួយហាក់បើកភ្នែកយ៉ាងធំគាត់កាត់បណ្ដាក៏សូត្រនៅវិជាគុណរបស់គាត់បណ្ដាពីខ្លះគឺញឹមសមមិនប្រែទៅចោះវាគ្រាន់តែបញ្ចុកនៃស្នេហ៍វិជាគុណរបស់គាត់ស្នេហ៍របស់គាត់នេះមួយសុទ្ធតែមានពាក្យខ្មោចនៅក្នុងនោះមួយសន្ទុះក្រោយទៅសក់ក៏បានប្រែក្លាយទៅជាសត្វនាគរីដែលមានជីវិតហួយហាក់ក៏ដឹងថាគឺគាត់បានកាត់261កំបិតក៏ប៉ុន្តែការកាត់របស់គាត់គឺល្អឥតខ្ចោះស្មើគ្នាគាត់មានអារម្មណ៍ថាស្នៀតនៃកំបិតរបស់គាត់ពិតជាអស្ចារ្យខ្លាំងមែនទែនទីបំផុតអាហារដ៏ស្រស់ស្អាតក៏បានបញ្ចប់បានដោយជោគជ័យតែមើលទៅដូចជាមិនតំណងហូបទៅសអាចជាយុទ្ធកុយកូនជាល្អច្រើនជាងអតិថិបរងនាងវិញក៏បានបញ្ជាក់អំពីស្នៀតនៃកំបិតប្រមូលផ្ដុំនៃរបាំឡុងជីនរបស់គាត់ស្នៀតកំបិតជាច្រើនដែលបានរួមបញ្ចូលគ្នាតែមួយហួយហាភាពអល់ខ្លាំងមែនទែនជាមួយនឹងរូបរាងនៃអាហារដ៏ស្រស់ស្អាតក៏បានសួរទៅកាន់ហួយហាចង់រៀនដែរឬក៏អត់ហួយហាពិតជាចង់អញ្ចឹងតែគាត់ធ្វើអីខ្លះគាត់ថាគឺងាយស្រួលនោះទេគឺទទួលនឹងការសនំណៃនៃបល្ល័ង្កទេពរបស់ខ្លួនហួយហាភាពអល់ជាខ្លាំងទើបដឹងថាគាត់គឺជាអតិទេពក៏បានអោនក្បាលទៅការគោរពយ៉ាងគួរសមហួយហាដឹងទៀតថាគឺគាត់តែងតែត្រូវបានរៀបរៀងដោយធម្មពលឥតព្រំដែនរបស់ទីធានក៏ប៉ុន្តែចុងក្រោយនៅតែអាចជួបជាមួយនឹងអតិទេពបានក៏បានបញ្ជាក់ប្រាប់ទៅកាន់ហួយហាសកម្មបញ្ច្រាស់របស់ទីធានគឺអាចកាត់ផ្ដាច់នៅទំនាក់ទំនងពិតមែនបានក៏ដឹងថាសកម្មបញ្ច្រាស់គឺនៅក្នុងរាងកាយរបស់ហួយហានៅឡើយក៏ប៉ុន្តែប៉ះជាមួយនឹងរបស់ពិតគឺអតិទេពពិតរនាំងរបស់វាប្រៀបបានដូចជាសិលឹកសភៅស្ដើងមួយតែប៉ុណ្ណោះត្រឹមតែមួយដង្ហើមក៏អាចកំទេចវាបានដែរហួយហាមានចម្ងល់ជាខ្លាំងបើគាត់នៅរស់តើឲ្យខ្លួននឹងស្នងតំណែងរបស់គាត់ដោយរបៀបណាទៅសំណួរនេះរៀងល្ងងបន្តិចក៏ប៉ុន្តែគាត់នឹងឆ្លើយរាល់សំណួរទាំងអស់របស់ហួយហានេះដែលបានខ្លាចទៅជាទីទេពដំបូងឡើយពួកគេសុទ្ធតែជាមនុស្សដែលបានចម្រាញ់នៃធម្មពលនៃការហ្វឹកហាត់របស់ខ្លួនហើយក៏បានបន្សុទ្ធវាទៅជាធាតុនៃធម្មជាតិឬក៏គេហៅថាធាតុនៃមេឃដីរួមផ្សំជាមួយនឹងការរួមបញ្ចូលនៃចំណេះដឹងនៃតាវធំរបស់ពួកគេរហូតដល់មានការទទួលស្គាល់ពីដែនដីអាទិទេពហើយពួកគេនឹងមានឱកាសដើម្បីទទួលបាននៅបល្ល័ង្កទេពដើម្បីក្លាយទៅជាទីទេពនឹងឯងហួយហាក៏សួរបញ្ជាក់ថាអ្វីគឺជាបល្ល័ង្កទេពក៏ប្រាប់ទៀតថាបល្ល័ង្កទេពគឺជាដែនដីទេពដែលមានលំហកំណត់របស់វាហើយនិយាយងាយស្រួលទៅគឺវាមានព្រំដែនរបស់វាដូចជាទឹកដីរបស់មនុស្សអញ្ចឹងដែនដីអាទិទេពនីមួយៗសុទ្ធតែមាននៅព្រលឹងនៃអាទិទេពជាច្រើននៅទីនោះអញ្ចឹងនៅក្នុងដែនដីមួយៗសុទ្ធតែមានស្ដេចនៃអាទិទេពដែលគ្រប់គ្រងដែលជារបបផ្ទាល់ខ្លួនដែលអាចរក្សានៅព្រលឹងនៃអាទិទេពជាច្រើននៅទីនោះផងដែរក្នុងករណីអាទិទេពដែលបានខ្ទាតចេញពីបល្ល័ង្ករបស់ខ្លួនឬក៏ស្លាប់ទៅស្វែងរកនៅ
អ្នកផ្សេងមួយចំនួនហួយហេក៏បានសួរតាក់ទងទៅនឹងអាទិទេពដែលនៅក្នុងដែនដីរបស់រងនានប៊ីងតើមានប្រមាណអ្នកគាត់ក៏បានឆ្លើយថាគាត់ក៏មិនដឹងដូចគ្នាគាត់គ្រាន់តែដឹងថាដែនដីអាទិទេពត្រូវបានគ្រប់គ្រងដល់ទៅ108ភពហើយគាត់គឺជាមនុស្សមកពីភពដែលមានធម៌ពលដ៏ខ្លាំងក្លាមួយក៏ប៉ុន្តែមិនមែនទឹកដីធម្មពលវិញ្ញាណនោះទេខ្ញុំមើលរឿងចិនយូរខ្ញុំទើបតែយល់តែតាមពិតទៅរឿងខាងសានគឺនៅក្នុងរឿងសូឡែនៅក្នុងឧបទ្វីបមួយឬក៏គេហៅថាពិភពមួយហើយដូចជារឿងស៊ីរៀនគឺនៅក្នុងឧបទ្វីបមួយឬក៏ភពមួយផ្សេងទៀតក៏ប៉ុន្តែបើសិនជាពួកគេមានការខ្លាចទៅជាទីទេពហើយក៏អាចជួបគ្នានៅឋានទេវតាបានផងដែរហើយនៅក្នុងឋានទេវតានោះក៏បែងចែកទៅជាដែនតំបន់អាទិទេពផ្សេងគ្នាទៀតជាបើពួកគេបានជួបគ្នាអាចជាកម្រខ្លាំងណាស់នៅក្នុងនោះក៏មានអាទិទេពខ្លាំងដែលគេឲ្យឈ្មោះថាអាទិទេព Cardinal ទាំងអស់គឺមាន32នាក់ហើយគាត់ក៏ជាអាទិទេពខ្លាំងម្នាក់ក្នុងចំណោម32នាក់នោះដែរគេហៅអង្គតែខ្ញុំសូមហៅភាសាសាមញ្ញទៅចុះតែឯងស្គាល់អាទិទេព Necromancer ឬក៏ជា Lycaser តែគាត់មកពីភពមួយណាតែតាមពិតទៅគឺគាត់មកពីភពវេទមន្តមួយគឺជាភពដ៏អស្ចារ្យក្រោយពេលដែលគាត់ត្រូវបានជួយសង្គ្រោះដោយស្ដេចនៃអាទិទេពស្មារតីទេពរបស់គាត់បានបែកខ្ញែកទៅកាន់ពិភពផ្សេងក៏បានជួបគ្នាវិញត្រឹមរយៈពេលត្រឹមតែមួយថ្ងៃប៉ុណ្ណោះហួយហែមានសំណួរមួយទៀតហើយអីបានជាលោកជ្រើសរើសយកខ្ញុំគាត់ក៏ប្រាប់ទៀតថារាល់តែហើយនឹងការឆ្លងកាត់ការលំបាកផ្សេងរបស់ហួយហែគឺគាត់បានមើលឃើញទាំងអស់គាត់ក៏បានបញ្ជានៅទឹកមួយដំណក់ដាក់ចូលទៅក្នុងថ្ងៃរបស់ហួយហែអ្វីដែលគាត់បានឆ្លងកាត់ដូចជាការរំលឹកដល់ការហ្វឹកហាត់របស់គាត់ពីមុនមកអញ្ចឹងការស្វែងយល់អំពីធម៌ពលនៃធាតុកកហើយនឹងទេពកោសលដតីទៀតដែលហួយហែតែងតែប្រើប្រាស់នៅអារម្មណ៍របស់ខ្លួនចម្រាញ់ចូលទៅក្នុង skill នីមួយៗដែលធ្វើគាត់នឹងចាប់អារម្មណ៍ជាខ្លាំងក៏ប៉ុន្តែរឿងសំខាន់បំផុតដែលហួយហែខ្វះគឺការផ្ដោតអារម្មណ៍ភ្លើងនៃការហ្វឹកហាត់របស់គាត់ពីមុនគឺបែកខ្ញែកពីគ្នាអស់ហើយក៏ប៉ុន្តែក្រោយពេលដែលគាត់ខ្លាចទៅជាទីទេពគាត់ក៏ទទួលបានវាត្រឡប់មកវិញហើយគាត់គ្រាន់តែសង្ឃឹមថាហួយហែនឹងអាចបន្តនៅបល្ល័ង្កទេពរបស់ខ្លួនហើយអាចជាខ្លាំងជាងគាត់ទៅទៀតហើយគ្រាន់តែសង្ឃឹមថាហួយហែនឹងអាចឡើងទៅកាន់កំពូលនៃដែនដីអាទិទេពហួយហែក៏បានអរគុណដល់ការកោតសរសើររបស់រៀមច្បងផងដែរគាត់មានសំណួរមួយចុងក្រោយនៅពេលដែលខ្លាចទៅជាទីទេពហើយតែគាត់អាចនាំនៅគូខ្សែរបស់គាត់នឹងមកកាន់ដែនដីទេវតាបានដែរឬក៏អត់គាត់ថាបានឲ្យតែឯងខ្លាចទៅជាទីទេពទទួលបាននៅការស្នងតំណែងរបស់យើងបានដោយជោគជ័យឯងមានសិទ្ធិអាចនាំមនុស្សជិតស្និទ្ធមកកាន់ដែនដីទេវតាបានទាំងអស់ហួយហែក៏បានយល់ព្រមទទួលនៅបល្ល័ង្កទេពរបស់គាត់ក្នុងពេលនោះបន្តមកទៀតអាទិទេពរងនាងប៊ឹងក៏បានបញ្ចូលនៅក្របពូជទេពចូលទៅក្នុងសម្បត្តិនៃគូក្បាលរបស់ហួយហែនៅពេលដែលហួយហែទទួលបាននៅក្របពូជទេពនេះហើយស្មារតីនៃបល្ល័ង្កសិននៅក្នុងរាងកាយរបស់គាត់ទាំងអស់នឹងប្រែក្លាយទៅជាញាណទេពទាំងអស់គឺសំដៅទៅលើបល្ល័ង្កទាំង5ដែលស្ថិតនៅក្នុងសម្បត្តិនៃគូក្បាលរបស់គាត់នឹងឯងហើយវានឹងអភិវឌ្ឍទៅតាមធម៌ពលនៃការហ្វឹកហាត់របស់ហួយហែទាំងអស់ឃើញថាធានមឹងសប្បាយចិត្តខ្លាំងមែនទែនព្រោះថាបំណងប្រាថ្នាពួកគេចិត្តបានជោគជ័យហើយពួកគេរំភើបខ្លាំងណាស់តែក៏បានដាស់តឿនហួយហែមួយទៀតទោះបីជាហួយហែស្ថិតនៅក្នុងទ្វារមរណៈឬក៏ចិត្តស្លាប់មិនអនុញ្ញាតឲ្យគាត់នឹងបញ្ចេញនៅស្មារតីទេពបាននោះទេបើសិនជានរណាដណ្ដើមនៅក្របពូជទេពនោះចេញពីគាត់នឹងត្រូវស្លាប់ហើយក្របពូជនឹងក៏ត្រូវរលាយទៅតាមហួយហែផងដែរហួយហែក៏សួរអំពីតេស្តដែលគាត់ទៅប្រឈមមុខគឺជាអ្វីទៅគាត់ចងចាំថាបុព្វបុរសខាងសានរបស់គាត់ធ្លាប់ឆ្លងកាត់នៅតេស្តចំនួន9របស់អាទិទេពសមុទ្រដើម្បីក្លាយទៅជាព្រះគាត់ក៏បានងាកមកវិញបញ្ជាក់ទៀតថាឯងនឹងរកឃើញតេស្តនោះដោយខ្លួនឯងចឹងបញ្ចប់ឯងត្រូវចងចាំបល្ល័ង្កទេពរបស់យើងគឺជាអាទិទេពនៃអារម្មណ៍ជាងឃើញថាពីក្រោយខ្នងនៃកងរបស់គាត់គឺមានដាវចំនួន7មានទម្រង់ខុសៗគ្នាអាទិទេពអារម្មណ៍គឺជាការបញ្ចូលនៃអារម្មណ៍ទាំងអស់អញ្ចឹងបើតាមខ្ញុំគិតតែរបស់ហួយហែតាក់ទងទៅនឹងអារម្មណ៍ទាំង7របស់គាត់ផងដែរគាត់ក៏បានបញ្ជូនហួយហែត្រឡប់ទៅកាន់ឋានមនុស្សវិញហើយគាត់នឹងបកគលនៅរបស់ពីរយ៉ាងដែលអាចជួយគាត់ឆាប់ជោគជ័យនៃការហ្វឹកហាត់របស់នេះដែរគឺបានរួមបញ្ចូលជាមួយនឹងរាងកាយរបស់គាត់តាមរយៈរូបភាពដែលយើងបានឃើញមើលទៅដូចជាដុំនៃធម្មពលចំនួន2មួយពណ៌ខ្មៅមួយពណ៌ខៀវគាត់ក៏បានដាស់តឿនមួយបញ្ចូលចុងក្រោយទៀតមិនថាការហ្វឹកហាត់ឬក៏នៅក្នុងបេះដូងនោះទេកម្លាំងដ៏ខ្លាំងបំផុតនោះគឺជាការផ្ដោតអារម្មណ៍អាទិទេពរងនាងប៊ីងចាប់ផ្ដើមគូនៅគំនូរមួយគណៈពេលដែលគ្រូរបស់គាត់ក៏បានមកដល់គាត់បារម្ភថាខ្លាចតែមនុស្សម្នាក់នោះរកឃើញការពិតថាគាត់កំពុងតែធ្វើអីជាងទៅរងនាងប៊ីងក៏បានតទៅវិញទៀតថាគាត់គ្មានពេលខ្វាយខ្វល់ជាមួយនឹងខ្លួននោះទេខ្ញុំមិនដឹងថាគាត់កំពុងតែសម្ដៅទៅលើអ្នកណានោះទេអាចជាអាទិទេពខាងសានពលឺពណ៌មាសក៏បានធ្លាក់មកកាន់ភពផែនដីវិញចូលទៅក្នុងរាងកាយដើមហួយហែក៏បានបើកភ្នែកឡើងម្ដងទៀតគាត់ក៏បានចងចាំនៃបល្ល័ង្កទេពអាទិទេពនៃអារម្មណ៍ផងដែរពិសាចិនគេថារងនានប៊ីងគាត់ក៏ចាប់ផ្ដើមគិតថានេះគឺជារូបភាពបំផុតឬក៏ការពិតទីធានប្រហែលជាគិតថាសកម្មបញ្ច្រាស់របស់វាអាចរៀងគាត់បានហើយក៏ប៉ុន្តែនៅពេលដែលអាទិទេពពិតធ្វើសកម្មភាពដោយផ្ទាល់គ្មានអ្វីដែលថាមិនអាចទៅរួចនោះទេ
ทางต้องกับบานเบาผนิลางดอยดังที่ท่านธรรมพลบ่ฮู้ยะกับปงตะการลางจิคลางเป็นที่เรียนกายบกรตกแต่ดอยธรรมพลเต็มจึงเป็นมดฮู้ยะเปรียบบานโดยจิมนุษย์ธรรมดามะเนี่ยแต่ปนนแต่ทางต้องคือเมียนในยินเต็บตั้งแต่ปีกำเนิดแล้วธรรมพลผู้เก่คือไอรูมโจกนี้บานเฮยให้จำไปเป็นนี่เต้าเต้าฮู้ยะหนึ่งหาวเนียงแท้อูตองคือจิชมูดำฮู้ยะหนึ่งปรามในการเปิดมูกับโคตรบานชูจมูกนึงระบอจำลายนี่ก็รงจำสดามเจ็บไปกับบานกับลองพอตเตอร์นี่จะไปกับบานตลอดมาการปะทางเวงซื้อกับบานจมุสฟากงมนเกนี่ดูเพิ่มจัดจิคลางแต่เคยทางก็ต้องตลอดมาเตะระบอกคลูนเวงฮู้ยะกับเพียวอาจิคลางเดินไปแต่เคยอยากรู้ทางจ่านี่ก็ปราบเตะแทการจีบานระบอกฮู้ยะเปิดจีมีประสิทธิภาพเปิดเมนแล้วนี่เรียนกรอนบาจังมนเฮยนี่กับบานโจดายไอลปัวแต่นี่เคลียนเตรอังฮู้ยะมันเพลงในเต้เนี่ยดับบานบากโต๊บเตรอังไอกอดมนเกนู่คือจีเนียงกอดเพิ่มจัดสังตายสระตุกภายในใจเฮยกอดหนึ่งแต่อังเตรเอาในกรูทางจากรงเป็นในธรรมดองฮู้ยะกับบานจูลในเตอังเตรดับบอบารอมันเนี่ยอย่าเป็นลาทั้งไงปรูแต่คลันช่วยในเตรอังบกอดกับบานเตะตีนเนอเสือจิจรานปุกเกจองเต็งคลังนาแต่ฮู้ยะกับบานสมโตปองได้แต่นี่มันเหม็นสำหรับลูกนูเตจริงๆต้องมาจ่าโตนึกกับบานตลอดมาวันยังเลื่อนแต่เมื่อเตอเสือถึงอ้อนึกโดยชี้มันเสือโจยจัดกอดนูเตก็พยายามจะจันจะเวนแต่ยังนากระดอยกับกอดมันขาดได้กลาทั้งไงบานโลจราวในฐานะนี้ฮู้ยะกับบานเลิกในเตรอังจูเนกรูทางจ่านิ่งแท้ชงวยคลังเป็นเต้นให้จำนายซีกับบานเอาทางกโตนึกแสกในเตรอังผู้แท้ปุกเกคานโฮบอยู่เฮยทีมพอดปุกเกกับบานจูจงคณิมาดองเตียนเจ้าปัดทางปุกเกหนึ่งคลังคลามันคานูเตริที่มันตอนบานประมาณพองคืนท่าสันพิรบอทางยากคือการตายจับเยินเตอจับเยินเตอฮู้ยะมีการปุบรอมโดยดังที่ท่ากำลังชีวิตบอลในเป็นนี่กับพงไทยทอยจอการตะเลือนโคตรแต่ปัญญาเป็นจอบเนอแต่ระบอกคลุ้นคือบังการในจังแกรนสโลทนามโซการธนาติฟมบวนก็กบมามันชู้จมูกนึกหรือกรูชอนซีเวนกดกระทาฮู้ยะมาจอมเปลออกลังนานามุ้ยเป็นนี่กอดตระแกในจังแกรนสโลทนามธนาติฟมบวนฮู้ยะเพียวเอาคลังเป็นเต้นก็เติบแต่เป็นจอบเนอแต่กำรัดปมบอยแต่ปนนออันได้ก็เอาก่อนเพื่อในจังแกรนนาติปมบูนแบบนี้ตัวเองก็กับบางบัญชีคือมีแต่สารบองจังแกรนสโลทำได้คือตระแกนในสโนลในคอเรจำนวน30ให้จำเนดังโกลบอวิสแต่ประแปรนในอุปกรณ์โซลการธนาติปมบอยทั้งอกดบานรีบจอมไอฮูยะรู้จิสรันนำประกอบแต่อ้อยก่อนจะเนี่ยจัดใจฮูยะจะเอาจะคลั่งกับบานเคยในมีจำรันใบสายกระหอมแต่วิเรื่องม้อมชิงมีนาทั้งดำไลบวิคือมันตีบนุเตระบอนในเด็กคืออ่านผลิตชีอาวุธโซลกายประเภทเพลิงขณะขบุบานอย่างเจริญเช่นกลุ่มติดระบอบวิคือมันอาจจอดบานนุเตสัตย์อาจปราการบานทั้งจำเห็นระบบความนึกแต่บังคับในสมบ่จึงแกรนดอเริงมัวมวยหุ่ยหักจับกันเนื้อพลังดับไม่เป็นเนื้อเมื่อสมบ่ในจึงแกรนได้คืออาตรอมทรจมูลสมเปียดในกับดาวยังคลางจึงให้บานจะกอดจะเริ่มเนอมีจำรันใบสายกระหอมวิมินพิบเริงมัวมเริงจิงไปเตียนชมพูเพลิงธรรมดามันอาจดดวิบานุเตหุ่ยหักกระแทกเมียนแต่ใช้เนื้อกับบัดจำละนี่อาสูขมาระบบเสือชิบองตีปีให้จับร้ำฉลาวิบันเตยมาดองขณะไปนุปลือในขนมทั้งบกอนกับบานเป็นเจนมากดปรับตการฮูยาที่แท้มันจะใบสมองสมายนูเตธรรมพูดปมีจังคลานบานเนเตโนแต่ปัจจุบันแต่จิรุเพียงมุ่งในขนมสมองในคูกมาบฮูยาฮาธรรมพูดคิวให้นังขมานูในตามปัตเตอร์ขนมนู้คือมีเนกับบัดจำละมวยดามดาที่แท้เราในบินบานประกอบเลยก่อนแต่บอกยังเกิดทางคือเจดาวแต่จะได้วิคือเชี่ยโกนกับบัดแต่ปนนเนื้อกันกลายขนองในกับบัดนี้ได้คือมีเนลูกสำนักขมาวจะทอมวยธรรมพูดระบาดที่เทพเมื่อเติร์ดจิธรรมพูดระบาดใบสายมันบังเอาไปอยู่หัวแห้วกิจับดามสรบเนื้อดาวนุกับบัดนี้ได้เอาชมือทากับบัดจำละขมาวคือไอ้ฉลาดในห้องให้นังเนี่ยขนมไปแต่มวยบังการตะจีซัดให้นังเชิงให้กับไอ้เฟื่อระบาดนุ่มมินจุดบานบองได้หัวแห้วกับบานรำเลิกตะการวิจิกรได้ที่เทพเราหนึ่งบินบางมังหายคลวนนี่คือจีตำรงในรูปเพียบในการดีไซน์ใหม่มวยในการปรับแปลงในเสนียดกับบัดบอกก่อนจมูกเป็นกับเอาแทาวิจิกรกับบัดประมบดมในระบามลงจินกดจำบันท้าที่เทพเราหนึ่งบินบางมาเรียนก็แต่มาดองแต่ปนนอเทพศาสตร์อชาติบอกฮูยาฮาก็อาจปราบแปรในสนิทลูกบานในโชคใจสนิทกับบัดบอกก่อนอินมุ้ยนเปรในฉลาดเจนเตอร์บังการติชี้รูกเรียงในขมาวยังทองทีมพอดฮูยากับบานฟังคัดในสนิทกับบัดบานสำนักขนมเปรเต็มตาประมาณในตีแต่ปนนอแต่กูสาวใส่จึงไปยังก่อสลายแต่ปนในเปอร์เซ็นต์จิมเมียนกายชวมชวงไกลนักก่อโซมอาชีพสลายพงได้